ដល់មកគេនេះចេញពី Fontainebleau មកមុននៅហូបបាញ់នៅមកគេសម្រាប់នៅមកគេមានហាងចិននៅនេះនេះខាងនេះហាងជប៉ុនមកគេសៀឡុងនៅហ្នឹងតែយើងតែអានមកគេសៀឡុង